អូខេអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីរបៀបបដូរ background របស់រូបភាពអញ្ចឹងរូបភាពដែលខ្ញុំយកមកនេះគឺអ្វីដែលសំខាន់ថ្ងៃនេះគឺខ្ញុំចង់និយាយពីការកាត់សក់ហ្នឹងឯងសក់កាលណាយើងកាត់ធម្មតាគឺវាដាច់ហ្នឹងព្រោះវាសរសៃស្មាស្មាអញ្ចឹងណាអញ្ចឹងបើយើងកាត់លើខ្លួនកាត់លើរូបភាពធម្មតាគឺវាអត់បញ្ហាអញ្ចឹងអ្វីដែលសំខាន់ថ្ងៃនេះគឺសំខាន់ទៅលើសក់ដូចជាយើងកាត់រូបភាពការរូបថតការរូបថត 3x4 ឯងជាការសក់អ្នកខ្លះគាត់បាក់ស្អីអញ្ចឹងទៅយើងធ្វើយើងពិបាកកាត់បើយើងកាត់យកធម្មតាគឺវាដាច់សក់មកគាត់ឯងអូខេអញ្ចឹងកុំអោយខាត់ទៅយើងចូលទាំងអស់គ្នាបាទអញ្ចឹងធូលដែលខ្ញុំប្រើគឺខ្ញុំប្រើ pen tool ដែរបន្ទាប់មកយើងពីយើងរើសធូលហើយយើង select យើងកាត់ select យកមកអញ្ចឹងយើងពេលយើងកាត់ដំបូងគឺយើងកាត់ធ្វើម៉េចកុំអោយដាច់សក់ឬក៏អីណាអញ្ចឹងសក់នៅប្រព័ន្ធម៉ានយើងចាំអានប្រម៉ានគឺយើងទុកប៉ុណ្ណឹងធម្មតាមកយើងកុំតល់ខ្វល់ថាវាមាន background ជាប់ឬក៏អីអាហ្នឹងចាំយើងគិតក្រោយទៀតណាបើយើងកាត់ឲ្យបាន select សិន yeah ទីហោប៉ុណ្ណេះ yeah បើវាងស្រួលកាត់ដែរអីនេះទូរស័ព្ទខ្ញុំមកឲ្យវីដេអូវិញអញ្ចឹងខ្លួនអីយើងស្រួលកាត់ដែរបាទអញ្ចឹងហើយអញ្ចឹងយើងដើម្បីបកកាល selection យើងអាចមកស្ដាំ make selection ឬក៏យក selection នេះក៏បានដែរដូចគ្នាហើយរៀបចំខ្ញុំយកមួយ pixel អូខេមកតែយើងបាន select លើរូបហ្នឹងណាបន្តមកទៀតខ្ញុំយកពាក្យលើ tool rectangle នេះហើយខ្ញុំយកពាក្យ select and mask បាទបន្ទាប់មកកន្លែង menu នេះតើយើងចង់ menu វាជាអីអញ្ចឹងវាមានច្រើនឲ្យយើងរើសណាអញ្ចឹងខ្ញុំយកនេះអីគេ on back ខ្ញុំយកពាក្យថា overlay ហើយនេះយើងខ្ញុំយក4 pixel បាទអញ្ចឹងយើងនេះធូលនេះណាអសអឬក៏ refine edge brush tool បើសិនជាវាអត់ជាប់ទេទីចំនេះជាងអាចចេះសអបានអញ្ចឹងវាមកធូរហ្នឹងហើយបន្តមកទៀតយើងយកវាមកគូសលើអពណ៌សដែលខុសពីពណ៌ក្រហមហ្នឹងណាឲ្យទៅជាពណ៌ក្រហមទាំងអស់អញ្ចឹងដើម្បីពង្រីកព្រមប្រាសធូរហ្នឹងយើងចុចដើម្បីពង្រីកយើងចុចគ្នាបើកអស្រីគ្នាបិទដើម្បីពង្រួមជួយគ្នាបិទអូខេយើងមើលមកល្មមឲ្យវាធំទូចពេកយេប៉ណ្ណឹងឧទាហរណ៍អញ្ចឹងយើងគូសមកកន្លែងណាដែលមានពណ៌សយើងគូសវាអស់មកបាទគូសរហូតដល់តែអស់អាហ្នឹងកន្លែងណាសអីហ្នឹងតែអូខេបាទកញ្ញាកុំអោយអស់កុំអោយសល់ណាពេលណាយើងមើលឃើញសល់យើងគូវាឲ្យអស់មកកុំអោយវាសល់អូខេទីហោះប៉ុណ្ណឹងចឹងនេះយេអូខេអស់ហើយយេអញ្ចឹងបន្តពីយើងគូវាឲ្យអស់ហើយកន្លែង output នេះ setting ហ្នឹងយើងថិចលើនេះមកហើយយើងអូខេមកបើយើងអត់ចេះនឹងទីយកនេះស្រីនឹងយើងយកពាក្យថា
new layer with layer maps អញ្ចឹងយើងអូខេជាមួយមក Yeah បាទអញ្ចឹងយើងបានប៉ុណ្ណឹងបន្ទាប់មកយើងធ្វើម៉េចយើងទៅយកបែកក្រោយមកដាក់មកគឺហើយប៉ុណ្ណឹងអូខេតែយើងខ្ញុំសាកមួយមកវាបាត់អត់បាទទាញមកដាក់មកទាញហើយដាក់អឺ background នេះចាចឹងទាញមកធំតិចអូខេ enter បាទ control គ្នាបើកដើម្បីទៅក្រោមណា shortcut ឬក៏យើងអាចទាញនេះក៏បានដែរបាទខ្ញុំមើលមានជាប់មានអីហ៎អូខេខ្ញុំមើលរៀងសល់ប៉ុន្តែសល់ឬក៏អត់ទៅសាក background ពីយ៉ាងម៉េចចឹងទាញមកមើលដាក់ឡើងណាខៀវអូខេដល់អីអញ្ចឹងអូខេអញ្ចឹងយើងប៉ណ្ណឹងបាទអញ្ចឹងបែកក្រោយនៅអេមប្លតិចមកអញ្ចឹង select លើ layer image ហ្នឹងមកហើយយក filter យក blur ហើយយក lens blur អញ្ចឹងត្រូវរឹតយកយក25ឬក៏20បាទឲ្យវាច្បាស់ពេកអូខេមកបាទប៉ណ្ណឹងអូខេអញ្ចឹងអឺបាទបងប្អូនមកខ្ញុំគឺមានប៉ុណ្ណឹងអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយចុច Subscribe លើ Channel របស់ខ្ញុំបានផងដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណ